ញ៉ាំគ្រប់ជាសួរបងប្អូនអរគ្នាបាទថ្ងៃនេះដែរខ្ញុំមាន Oppo មួយដើមដែលវាមានបញ្ហាទៅលើការបែកកញ្ចក់ touch បងប្អូនគឺការបែកនេះគឺបែកមិនជាខ្លាំងទេបាទប៉ុន្តែម្ចាស់គាត់ក៏ចង់ឲ្យកញ្ចក់ touch របស់គាត់ស្អាតឡើងវិញគាត់បានយកមកផ្លាស់ប្ដូរជាមួយនឹងកញ្ចក់ថ្មីនៅតូបយើងបាទហើយនេះដែរគឺជាការរបៀបជួសជុលកញ្ចក់ដែលបែកនៅកន្លែងយើងពីជំហានអឺមួយមួយនៃការផ្លាស់ប្ដូរកញ្ចក់ touch អានេះជាដំបូងយើងធ្វើការកោះអេក្រង់ចេញពីតួនេះយើងយកឡាមដែលធម្មតាបងប្អូនឡាមដែលចាស់ឡាមដែលប្រើហើយក៏បានដែរដែលមានមុខវាត្រង់យើងជាតិចតិចមកកុំឲ្យបុកបុកជាមួយសាច់អេក្រង់បងតែបុកជាមួយសាច់អេក្រង់គឺខូចទូរស័ព្ទហ្នឹងបែកអេក្រង់ហើយយើងជាតិចតិចទៅការពារវាថ្នមថ្នមថ្នមឆ្កៀលវាជុំវិញជុំវិញទៅហើយយើងយកឡាមយើងជាបានជុំវិញហើយស្រេចទៅយើងចូលជាមួយនឹងសន្លឹក OSA យើងកាត់ឲ្យរាងទូចទៅយើងយកមកគាស់ទៅបងប្អូនអានេះជាតិចនិចតិចតួចសម្រាប់បងប្អូនដៃថ្មីដែលគាត់មិនដែលធ្លាប់ឆ្លងកាត់ជាមួយនឹងការផ្លាស់ប្ដូរជាមួយនឹងកញ្ចក់ touch បងប្អូនហើយនៅក្នុងវីដេអូនេះបើការនិយាយទៅធ្វើទៅមានការលើសលួអីសូមបងប្អូនអធិស្ឋានផងព្រោះខ្ញុំមិនជាប្រសពទៅខាងវីដេអូទេបាទនេះយើងយកស្លឹកអូសេបងប្អូនស្លឹកអូសេយើងកាត់ប៉ុណ្ណឹងមកយើងរៀងប្រហើបអេក្រង់យើងតិចទៅយើងសោកអាស្លឹកអូសេនឹងចូលបាតអេក្រង់ទៅយើងអឺកាត់ផ្ដាច់កែវជុំវិញទៅយើងប្រហើបនេះយើងយកស្លឹកអូសេយើងសោកចឹងទៅបាទដើម្បីកោះអេក្រង់ចេញពីតួបាទណាឆ្កៀលតិចហើយយើងប្រយ័ត្នតិចកន្លែងចំណុចបែកប្រយ័ត្នវាញុចចុចជាមួយនឹងអេក្រង់ទៅវាអាចធ្វើឲ្យអេក្រង់យើងនឹងខូចបានធ្វើឲ្យយើងសងគេបងប្អូនកុំឲ្យហានិភ័យយើងធ្វើថ្នមថ្នមមួយមួយទៅបងប្អូនហើយបងប្អូនអរគ្នាកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូល្អៗបន្តទៀតជាមួយនឹងខ្ញុំបាននៅវីដេអូក្រោយៗបាទហើយយើងកោះហើយយើងចឹងទៅយើងដកវាចេញមកយើងយកមកបិទជាមួយនឹងស្កុតអឺការពារកុំឲ្យពេលយើងជាទៅវាអំណែកបែកទៅវាចេញពីគ្នាទៅធ្វើឲ្យយើងពិបាកក្នុងការជាអញ្ចឹងយើងជូតវាស្អាតចឹងទៅយើងយកស្កុតបងប្អូនយកអាវេតស្កុតរំកែបងប្អូនយកមកបិទតែកន្លែងដែលចំណុចដែលបែកបន្តិចចឹងបងប្អូននេះឥឡូវខ្ញុំកាត់ស្កុតទៅកំពុងតែកាត់ស្កុតបាទយើងធ្វើការកាត់ស្កុតនេះយើងកាត់មកល្មមទូចល្មមយើងបិទតែកន្លែងដែលបែកចឹងទៅបិទតែប៉ុណ្្នឹងទៅបានជាស្រេចហើយតោះមកយើងយកទៅដាក់ជាមួយនឹងកន្លែងអឺលើម៉ាស៊ីនកម្ដៅជាកញ្ចក់ចេញហើយប្រភេទអេក្រង់នេះដែរមិនជាប្រភេទអេក្រង់ស៊ីនទេបងប្អូនគឺជាប្រភេទអេក្រង់ copy ដែរទេប្រភេទស៊ីនថ្មីហើយសារម្ចាស់គាត់ធ្លាប់ដូរម្ដងហើយឥឡូវនេះគាត់បាយគាត់ចង់ដូរអេក្រង់គាត់ចង់ដូរតែកញ្ចក់ដើម្បីកាត់បន្ថយចំណាយរបស់គាត់ដែរតម្លៃដូរកញ្ចក់ជាមួយនឹងដូរអេក្រង់ខុសគ្នាពាក់កណ្ដាលទេបងប្អូនជួយយើងធ្វើការជាថ្នមថ្នមជាមួយមួយដាក់ដៃស្មើការពារចូល fill បងប្អូនតែចូល fill ហើយពិបាកហើយយើងត្រូវការជា fill ជាអីទៀតយូរធ្វើឲ្យយូរការងារយើងអញ្ចឹងយើងធ្វើការជាទៅជាមួយមួយហើយថ្នមថ្នមដល់ថ្នមហើយយើងជានេះមើលឃើញថាធ្វើការលួសដាច់អីរហូតដែរដោយសារពេលយើងជាទៅវារឹតក្តៅរៀងតឹងក្តៅហើយជាងខំប្រឹងជាខ្លាំងទៅធ្វើឲ្យដាច់លួសរបស់យើងបាទអានេះជាដំណាក់កាលនៃការជារបស់ខ្ញុំបាទហើយម៉ាស៊ីនកម្ដៅម៉ាស៊ីនជាអេក្រង់នេះក៏មិនជាម៉ាស៊ីនថ្មីបងប្អូនម៉ាស៊ីននេះខ្ញុំប្រើរយៈពេលបើគិតជាឆ្នាំចូល5ឆ្នាំហើយបងប្អូន ខ្ញុំប្រើអស់រយៈពេល5ឆ្នាំហើយនោះបងប្អូនឃើញស្រាប់នោះនៅលើខាងលើនោះខ្ញុំច្នៃស្វានចោះផ្សារជាប់ជាមួយនឹងតួដែកវាខាងគៀនដើម្បីទប់លំនឹងម៉ាស៊ីនជារបស់យើងកុំឲ្យអាមុខ OSA វារត់បងប្អូនឃើញការជារបស់ខ្ញុំនេះដែរគឺជាចុះជាឡើងដាច់តែខ្សែបងប្អូនមិនតែការដាច់ខ្សែនេះគឺយើងក៏មិនរាថយយើងព្យាយាមជាតថាបានជោគជ័យបាទការផ្លាស់ប្ដូរកញ្ចក់ថៃនេះបងប្អូនបើសិនជាមានអតិជនគាត់យកមកបាយកញ្ចក់ឲ្យបងប្អូនមានម៉ាស៊ីនការផ្លាស់ប្ដូរកញ្ចក់ដូចខ្ញុំនេះយើងធ្វើការផ្លាស់ប្ដូរកញ្ចក់ទៅចំណេញដែរបងប្អូនចំណេញទាំងអ្នកប្រើចំណេញទាំងយើងជាអ្នកលក់ហើយកញ្ចក់ថាច់ក៏យកចូលមកមិនថ្លៃទេបងប្អូនទូថ្លៃទេហើយយើងជាទៅបានអេក្រង់ស៊ីនរបស់អតិជនគាត់នៅអញ្ចឹងគឺអេក្រង់ស៊ីនគឺប្រើធន់ជាងអេក្រង់ស៊ីនថ្មីចេះបងប្អូនអាហ្នឹងបើសិនបើមានអតិជនគាត់បែកតែកញ្ចក់ហើយអេក្រង់គាត់នៅស្អាតនៅអីបងប្អូនអាចធ្វើបែបនេះបានហើយម៉ាស៊ីនផ្លាស់ប្ដូរកញ្ចក់នេះក៏មិនថ្លៃដែរបងប្អូនដូចម៉ាស៊ីនដែលផ្លាស់ប្ដូរកញ្ចក់ដែលខ្ញុំប្រើនេះក៏ខ្ញុំប្រើយូរដែរបាទក៏ពីយើងជាបានជាហើយនេះវាអេក្រង់ផ្សេងកញ្ចក់ផ្សេងអញ្ចឹងបងប្អូនយើងយកអេក្រង់យើងនឹងមកយកមកមូយក OSA ចេញបងប្អូននេះហៅកាយកានេះគេហៅ OSA បងប្អូនយើងមូមួយមួយមួយទៅបឺតម្ដងតិចម្ដងតិចលមូលវាលមូលវាម្ដងតិចម្ដងតិចយកអាជាតិ OSA នឹងចេញអស់ហើយយើងសម្អាតវាឲ្យស្អាតទៅតែការលមូលម្ដងតិចម្ដងតិចហើយជាស្រ័យបងប្អូននៅជុំវិញខ្ញុំនេះអាត្មានេះជាប់តូបខ្ញុំជាប់ផ្លូវបាទអធិស្ឋានបាទតូបខ្ញុំជាប់ផ្លូវនៅចិត្តផ្លូវរៀងមានសម្លេងរំខានតិចបាទមានសម្លេងរំខានតិចហ៎បងប្អូនបើយើងយកមានម៉ូទ័រមូ OSA នេះបងប្អូនយើងយកដៃរុញលមូលមូលវាបើសិនជាយើងធ្វើការដៃធ្ងន់អាចនឹងបែកអេក្រង់នេះបងប្អូនព្រោះពេលអេក្រង់គឺពេលដែលយើងជាចេះហើយគឺស្ដើងបងប្អូនស្ដើងខ្លាំងមែនតើយើងប្រហែសតែបន្តិចគឺបែកវាហើយសងគេហ្មងបាទតទៅពីយើងនេះមកអូសេហើយយើងសម្អាតវាអញ្ចឹងបងប្អូនសម្អាតលក្ខណៈសម្អាតរៀងបែបថ្នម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 បងប្អូនដាក់ដៃរុញបាញ់ស្ប្រៃជូតមកបាទហើយការសម្អាតនេះគឺយើងមិនតាន់យកជាមួយនឹងកណាត់ស្អាតយកមកសម្អាតទេយើងប្រើកណាត់ដែលយើងប្រើរួចហ្នឹងកណាត់ធម្មតាដែលយើងប្រើរួចកណាត់ចាស់អានេះវាកាត់បន្ថយការចំណាយទៅលើកណាត់ជូតរបស់យើងដែរតែយើងធ្វើអាកណាត់ចាស់សិនទៅពេលដែលយើងជូតស្អាតហើយចាំយើងប្រើជាមួយនឹងកណាត់ថ្មីបងប្អូនអានេះជាជំហានតបតដែលខ្ញុំបានធ្វើផ្លាស់ប្ដូរកញ្ចក់ថាច់វីដេអូនេះជាការចែកម្លែកទៅដល់បងប្អូនទាំងអស់គ្នាដែលដៃថ្មីដែលគាត់មិនដែលឆ្លងកាត់ទៅលើការផ្លាស់ប្ដូរកញ្ចក់ថាច់អាចមើលវីដេអូនេះបានតទៅពីការយើងសម្អាតហើយបងប្អូនកុំភ្លេចជាមួយនឹងធ្វើការតេស្តម្ដងទៀតជៀសវាងការសម្អាតរបស់យើងជ្រុលដៃជ្រុលអីទៅខូចអេក្រង់បាទការពារបាទអានេះយើងកឹបក្រង់ជាមកយើងមិនតន់ដាក់ចូលទូហើយយើងបើកតេស្តមើលហើយធ្វើការបើកតេស្តមើលទៅថាអេក្រង់យើងចេញស្អាតអត់បាទនេះឃើញថាបើកចេញធម្មតាបងប្អូនអេក្រង់យើងគឺបើយើងតាមមើលសន្តិភាពគឺអូខេវាមិនអីទេបងប្អូននេះចាំបន្តិចហើយចាំមើលវាចូលដល់ម៉ឺនុយចាំយើងតេស្តមើលថាវាដើរស្រួលអត់អេក្រង់ color អីវាមានបែកឆ្នូតបែកអីឬក៏បែកចំណុចណាទេចាំមើលមើលហើយគេថាវីដេអូនេះគឺខ្ញុំធ្វើនេះអត់បានខាទេបងប្អូនគឺដាក់វីដេអូពេញហ្មងគឺអត់មានខាចំណុចណាទេបាទដាក់វីដេអូពេញឲ្យបងប្អូនមើលទាំងអស់គ្នាបាទ អានេះជាការងារប្រចាំថ្ងៃរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអត់សូវមានទេការងារម៉ាស៊ីនបាទនៅខាងតំបន់ជនបទនេះសម្បូរតែការងារកប៉ិកពុកគ្រឿងក្រៅបាទតមកនេះយើងធ្វើការតម្លាក់បងប្អូនធ្វើការតម្លាក់កញ្ចក់ចូលកញ្ចក់ដែលមាន OCA បងប្អូនយើងដាក់កញ្ចក់ចូលនេះអាយើងបិទតម្លាក់មើលខាងលើអេត្រង់មើលខាងក្រោមអេត្រង់ស្អាតទៅតម្លាក់កុំឲ្យវីកវយបងប្អូនតមកយើងចុចចំណុចកដាលមួយបងប្អូនយើងចុចចំណុចកដាលមួយមកចឹងបាទចុចបែបនេះមកតមកយើងយកចូលទៅក្នុងម៉ាស៊ីនសកត់អឺភ្ជាប់គ្នាជាមួយនឹង OCA និងកញ្ចក់បាទដើម្បីឲ្យកញ្ចក់ទៅខាំគ្នាជាប់ជាមួយនឹងអេក្រង់ល្អបាទហើយម៉ាស៊ីននេះដែរបងប្អូនមើលឃើញស្រាប់នេះសូម្បីទ្វារម៉ាស៊ីននេះក៏គឺដាច់អស់ហើយបាទគឺប្រើយូរឆ្នាំដែរហើយចូល6ឆ្នាំហើយម៉ាស៊ីននេះបាទបាទយើងនេះយើងតម្លាក់ស្កតហើយអានេះយើងរៀងកាត់កាត់បន្តិចហើយស្កតហើយបានប៉ុណ្ណឹងគឺតមកយើងរុញចូលទៅក្នុងម៉ាស៊ីនបឺតជាតិពពុះពពុះដែលនៅតិចតិចមិញហ្នឹងបងប្អូនបាទតមកយើងគឺថាហើយកាត់ខាត់ទៀតហើយតនេះហើយយើងតវាបឺតពពុះហើយនេះគឺថាឃើញស្អាតហើយបងប្អូនឃើញអុចអុចតិចតិចនេះគឺដីខាងក្រៅពីលើកញ្ចក់ទេបាទបាទតមកយើងយកទៅមើលអរគ្នាឃើញអុចអុចបងប្អូនពេលយើងដាក់ជាមួយនឹងពូលមើលធូលីដីទៅឃើញអុចអុចខាងលើតាមពិតវាជាប់កតិចដីខាងលើទេបាទដោយសារនៅកន្លែងខ្ញុំនេះគឺផ្លូវក្រហមអញ្ចឹងមានធ្វើការហុយដីច្រើនដែរបងកន្លែងយើងធ្វើការគឺដីខ្លាំងបាទនេះបាទគឺថាស្អាតហើយកន្លែងដែលបាយកន្លែងអីគឺស្អាតហើយបន្ទាប់ពីយើងធ្វើការអត់ចឹងហើយយើងធ្វើការតេស្តម្ដងទៀតបងប្អូនយើងយកមកតេស្តម្ដងទៀតបាទហើយដើម្បីឲ្យប្រកាសថាការធ្វើរបស់យើងគឺជោគជ័យ100%ឬថាมันមានកន្លែងណាដែលខូចចឹងណាបងប្អូនជៀសវាងដាក់ឲ្យភ្ញៀវទៅភ្ញៀវយកទៅប្រើទៅគឺមានបញ្ហាបាទបញ្ហាគឺมันពិបាកអ្នកណាទេគឺពិបាកតែយើងហ្នឹងជាអ្នកធ្វើហ្នឹងបាទភ្ញៀវនិយាយថាអញ្ចេះចុះថាកន្លែងយើងធ្វើមិនកើតអីចឹងណាបងប្អូនបាទយើងតេស្តមើលឲ្យល្អល្អណាបងប្អូនពេលយើងធ្វើឲ្យភ្ញៀវយើងចង់បានលុយភ្ញៀវក៏ចង់បានស្អាតដែរបាទអញ្ចឹងទទួលលុយរបស់ភ្ញៀវហើយធ្វើឲ្យរបស់ភ្ញៀវឲ្យស្អាតបាទកុំធ្វើលំលំបាទនេះបាទយើងរងចាំមើលតាមើលតើស្អាតអត់បាទ OK ចាញ់មកហើយបងប្អូនឃើញតែ color អីមើលទៅស្អាតល្អបងប្អូន color ស្អាតបាទអត់មានបញ្ហាបែកស្នូតអីតាណាទេថាជឿដើរស្រួលហើយបាទហើយជាចុងក្រោយបងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូល្អៗពីខ្ញុំបាទបន្តទៀតបងប្អូនកុំភ្លេចជួយចុច Subscribe Channel BN Repair ម្ដងម្នាក់មួយផងបាទអរគុណច្រើនបងប្អូន។